សូមគោរពជម្រាបសួរប្រិយមិត្តដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពខណៈពេលនេះនឹងខ្ញុំវត្តស្រីមួយសូមជូននូវមេតិការព័ត៌មានជាតិនិងព័ត៌មានអន្តរជាតិសំខាន់ៗសម្រាប់ថ្ងៃសុក្រ11កើតខែអាសាឍឆ្នាំកុលឯកសារពុទ្ធសករាជ2563គឺត្រូវនឹងថ្ងៃសុក្រទី12ខែកក្កដាឆ្នាំ2019ដែលមានដូចតទៅនេះសម្ដេចតេជោហ៊ុនសែនណែនាំឲ្យអាជ្ញាធរចុះពិនិត្យដល់ទីតាំងផ្ទុះជំងឺពេជ្រុកអាហ្វ្រិកសម្ដេចក្រឡាហោមសូខេងរហូតមកដល់ពេលនេះកម្ពុជាចាប់លុយខុសច្បាប់បាន7កណ្ដោសញ្ញា5លានដុល្លារអាមេរិកអាយុដំបណ្ឌិតជាមច័ន្ទសៅភ័ណ្ឌនិងលោកជំទាវដឹកនាំមន្ត្រីរាជការនាំទានចូលព្រះវស្សានិងបច្ច័យប្រគិនព្រះសង្ឃនៅវត្តកោះត្រែងក្នុងឃុំកោះ2ស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំអាយុដំប្រាច័ន្ទនាំយកទៀនវោសានិងបច្ច័យទៅប្រគិនព្រះសង្ឃគង់ចាំព្រះវោសាចំនួន4វត្តក្នុងឃុំស្រឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំទូបីជំងឺគ្រុនឈាមក្នុងខេត្តត្បូងឃ្មុំមានការថយចុះវិញមន្ទីរសុខាភិបាលខេត្តនៅតែបន្តបើកយុទ្ធនាការលុបបំបាត់ចម្រុកមូសខ្លាជាលើកទី3នៅស្រុកមេមត់សហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ក្រុងប៉ាតង្គិចគ្នានាកិច្ចប្រជុំខ្លំមើលនុយក្លេអ៊ែរអង្គការសហប្រជាជាតិព្រះមហាក្សត្រថៃគាំទ្រសព្ទាគណៈរដ្ឋមន្ត្រីថ្មីបន្ទាប់ពីការបោះឆ្នោតដែលមានចំនួនអ្នកទេសចរ6នាក់ត្រូវបានសម្លាប់ដោយខ្យល់ព្យុះ Tornadoes និងព្យុះព្រិលក្នុងប្រទេសក្រិចអញ្ញាកណ្ដាលចៅក្រមអ្នកចាប់ពូណាស៊ីលុយគេប្រយ័ត្នជួប ACUក្លឹបដែលចំណាយលើការនាំចូលកីឡាករច្រើនជាងគេជាមួយទូសវ័តចុងក្រោយនេះសែនណែនាំឲ្យអាជ្ញាធរចុះពិនិត្យដល់ទីតាំងផ្ទុះជំងឺពេជ្រុកអាហ្វ្រិកសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំដល់មន្ត្រីពាក់ព័ន្ធនិងអាជ្ញាធរត្រូវចុះពិនិត្យដល់ទីតាំងដែលកំពុងកើតមានជំងឺពេជ្រុកអាហ្វ្រិកដើម្បីចាត់វិធានការឲ្យបានទាន់ពេលវេលាការណែនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីបានធ្វើឡើងក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនាព្រឹកថ្ងៃទី12ខែកក្កដាឆ្នាំ2019នេះអាយឧត្តមផៃស៊ីផានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអ្នកណែនាំពាក្យរាជរដ្ឋាភិបាលបានបញ្ជាក់ឲ្យដឹងយ៉ាងដូចនេះកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ណែនាំដល់បណ្ដាខេត្តដែលមានការផ្ទុះឡើងនៅជំងឺពេជ្រុកអាហ្វ្រិកសូមចុះពិនិត្យតាមដានដល់ទីតាំងផ្ទាល់ដើម្បីចាត់វិធានការបានទាន់ពេលវេលាសូមបញ្ជាក់ថាមកដល់ពេលនេះជំងឺពេជ្រុកអាហ្វ្រិកបានកើតមាននៅខេត្តចំនួន5ហើយរបស់កម្ពុជារួមមានរតនគិរីត្បូងឃ្មុំស្វាយរៀងតាកែវនិងកណ្ដាលជ្រូកជាង 2,000 ក្បាលហើយត្រូវបានសម្លាប់និងងាប់ដោយសារជំងឺពេជ្រុកអាហ្វ្រិកនេះសម្ដេចរឡាហោមសូខេងរហូតមកដល់ពេលនេះកម្ពុជាចាប់លុយខុសច្បាប់បាន7កណ្ដោសញ្ញា4លានដុល្លារអាមេរិករហូតមកដល់ពេលនេះលុយខុសច្បាប់នាំចូលមកប្រទេសកម្ពុជាដែលសមត្ថកិច្ចឃាត់បាននៅតាមច្រកអន្តរជាតិមានចំនួន7កណ្ដោសញ្ញា4លានដុល្លារអាមេរិកហើយ
នេះបើតាមការបញ្ជាក់របស់សម្ដេចក្រឡាហោមសខេងថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយបញ្ចប់ពិធីទិវាប្រជាជនពិភពលោកលើកទី30នារសៀលថ្ងៃទី11ខែកក្កដាឆ្នាំ2019នេះសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាក់ថាលុយខុសច្បាប់ទាំងនោះត្រូវបានតម្កល់នៅធនាគារជាតិដើម្បីស្រាវជ្រាវរកប្រភពដើមចំណែកឯជនដែលនាំលុយខុសច្បាប់នេះចូលមកក៏ត្រូវបានឃុំខ្លួនផងដែរសម្ដេចក្រឡាហោមសខេងបានបញ្ជាក់យ៉ាងដូចនេះថាមកដល់ពេលនេះវាមានទំហំ7កណ្ដកសញ្ញា4លានដុល្លារប៉ុន្តែលុយទាំងអស់នេះគឺយើងខាត់ទុកជាបណ្ដោះអាសន្នដើម្បីស្រាវជ្រាវតើលុយនោះមានប្រភពត្រឹមត្រូវឬមិនត្រឹមត្រូវលុយដុល្លារដែលមិនមានប្រភពច្បាស់លាស់ត្រូវបានសមត្ថកិច្ចកម្ពុជារឹបអូសបានជាបន្តបន្ទាប់នៅរយៈពេលប្រមាណខែចុងក្រោយនេះភាគច្រើននៃលុយគ្មានប្រភពច្បាស់លាស់ដែលត្រូវចាប់បាននេះនាំចូលដោយជនជាតិចិនមកពីហុងកុងកាលពីថ្ងៃទី23ខែមេសាឆ្នាំ2019កម្លាំងនគរបាលអន្តោប្រវេសន៍និងអគ្គនាយកដ្ឋានកយនិងរដ្ឋកោប្រចាំនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញក៏បានចាប់ខ្លួនជនសង្ស័យជាជនជាតិចិនចំនួន3នាក់ដែលបាននាំលុយចំនួន 3,520,000 ដុល្លារអាមេរិកដែលពុំមានការបញ្ជាក់ពីប្រភពហិរញ្ញវត្ថុច្បាស់លាស់ពីទីក្រុងហុងកុងចូលមកប្រទេសកម្ពុជាដោយឡែកកាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2019កម្លាំងកយនិងនគរបាលអន្តោប្រវេសន៍ប្រចាំនៅព្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបដោយបានឃាត់ខ្លួនជនជាតិកូរ៉េខាងត្បូង2នាក់ដោយរឹបអូសយកដុល្លារបានជាង2លានដុល្លារផងដែរកាលពីប៉ុន្មានថ្ងៃមុនមន្ត្រីកយក៏ឃាត់ខ្លួនជនជាតិចិន3នាក់នៅព្រលានយន្តហោះអន្តរជាតិភ្នំពេញផងដែរដោយរឹបអូសបានលុយចិត1លានដុល្លារផងដែរសម្ដេចក្រឡាហោមសខេងបានអះអាងថាមួយរយៈពេលចុងក្រោយនេះការនាំចូលលុយខុសច្បាប់មកកាន់ប្រទេសកម្ពុជាមានច្រើនជាង5ករណីដែលសមត្ថកិច្ចកំពុងតែស៊ើបអង្កេតនិងសុំកិច្ចសហការពីប្រទេសពាក់ព័ន្ធថែមទៀតពាក់ព័ន្ធនឹងករណីលុយខុសច្បាប់ពីហុងកុងសម្ដេចបានបញ្ជាក់ថារហូតមកដល់ពេលនេះមិនទាន់ស៊ើបអង្កេតច្បាស់លាស់នៅឡើយទេដោយសារតែហុងកុងកំពុងមានបញ្ហាហើយប៉ូលីសហុងកុងសុំពន្យារពេលសម្ដេចបន្តថារហូតមកដល់ពេលនេះកម្ពុជាមិនបានបញ្ជូនជនពាក់ព័ន្ធនឹងការនាំលុយខុសច្បាប់ចូលមកកម្ពុជានេះទៅកាន់ប្រទេសដើមរបស់ពួកគេវិញនៅឡើយទេដោយរងចាំស៊ើបអង្កេតសិនឯឧត្តមបណ្ឌិតជីមច័ន្ទសោភ័ណ្ឌនិងលោកជំទាវដឹកនាំមន្ត្រីរាជការនាំទានព្រះវស្សានិងបច្ច័យប្រគេនព្រះសង្ឃនៅវត្តកោះត្រែងក្នុងឃុំកោះ2ស្រុកក្រូចឆ្មារខេត្តត្បូងឃ្មុំឯឧត្តមបណ្ឌិតជីមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំនិងលោកជំទាវនៅព្រឹកថ្ងៃទី11ខែកក្កដាឆ្នាំ2019នេះបានដឹកនាំមន្ត្រីរាជការបាននាំយកទៀនវោសានិងគ្រឿងឧបភោគបរិភោគទៅវេទានចំណាំព្រះវោសាប្រគេនដល់ព្រះសង្ឃដែលគង់ចាំព្រះវោសាអស់កាលត្រីមាសពុទ្ធសីមានៅវត្តកោះត្រែងស្ថិតនៅឃុំកោះ2ស្រុកក្រូចឆ្មារខេត្តត្បូងឃ្មុំសូមបញ្ជាក់ថាទៀនវោសានិងគ្រឿងឧបភោគបរិភោគដែលឯឧត្តមបណ្ឌិតជឹមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំនិងលោកជំទាវនាំយកមកប្រគេនវត្តកោះត្រែងនាពេលនោះមានដូចជាទៀនព្រះវោសា1គូអង្ករ200គីឡូក្រាមមី12កេសត្រីខ1កេសធំទឹកត្រី4យួរទឹកស៊ីអ៊ីវ4យួរទឹកសុទ្ធ10កេសអូវ៉ាន់ទីន1កេសធំទឹកដោះគោ1កេសធំនិងបច្ច័យ7លានរៀលផងដែរ
មានប្រសាសន៍នាឱកាសនោះអាយុដមបណ្ឌិតបាននិដឹងថាក្នុងរយៈពេល3ខែនៃការចូលព្រះវស្សារបស់ព្រះសង្ឃគ្រប់អង្គត្រូវការភ្លើងបំភ្លឺដើម្បីសិក្សារៀនសូត្រខាងព្រះពុទ្ធសាសនាហើយត្រូវការតយវត្ថុផ្សេងៗសម្រាប់គ្រប់គង់តាមវត្តនីមួយៗព្រោះរយៈពេលចូលវស្សាគឺជារដូវភ្លៀងព្រះសង្ឃពិបាកក្នុងនិមន្តបិណ្ឌបាតនៅតាមទីដទៃដូចនេះទៀនព្រះវស្សានិងតយវត្ថុផ្សេងៗដែលនឹងត្រូវវេប្រគេនព្រះសង្ឃក្នុងពេលនេះគឺជាការចាំបាច់បំផុតជាទៀនដ៏ប្រពៃទទួលបាននៅបុណ្យកុសលពេញដោយបរិបូរណ៍តាមជំនឿអាយុដមបណ្ឌិតអភិបាលខេត្តបន្តថាការអភិវឌ្ឍរីចម្រើនឥតឈប់ឈររបស់ប្រទេសជាតិក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីហើយការរីចម្រើននេះគឺមិនអាចកាត់ផ្ដាច់បានពីវិស័យពុទ្ធចក្រដែលជានិច្ចកាលវិស័យពុទ្ធចក្រនិងអាណាចក្រត្រូវដើរទន្ទឹមគ្នាដើម្បីកសាងប្រទេសជាតិឲ្យបានរីចម្រើនជាលំដាប់ម្យ៉ាងទៀតប្រទេសជាតិមានការអភិវឌ្ឍរីចម្រើននៅគ្រប់ទីកន្លែងទូទាំងប្រទេសដូចជាផ្លូវថ្នល់ស្ពានប្រឡាយទឹកសាលារៀនមន្ទីរពេទ្យវត្តអារាមមាននៅគ្រប់ស្រុកគ្រប់ឃុំទូទាំងប្រទេសដែលផ្ដល់នូវទំនុកចិត្តពីប្រជាពលរដ្ឋអាយុដមបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលខេត្តបានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋទាំងអស់ត្រូវរួមគ្នាថែរក្សាសុខសន្តិភាពនេះឲ្យបានគង់វង្សព្រោះសន្តិភាពមានសារៈសំខាន់ណាស់សម្រាប់ជំរុញនៅការអភិវឌ្ឍប្រទេសជាតិឲ្យឆាប់បានរីចម្រើនប្រទេសជាតិយើងប្រសិនបើគ្មានសុខសន្តិភាពទេនោះគ្មានការអភិវឌ្ឍរីចម្រើនដោយសពថ្ងៃនេះដែរដូចនេះសូមបងប្អូនយើងជួយថែរក្សាការពារសមិទ្ធផលនានារបស់រាជរដ្ឋាភិបាលនិងថែរក្សាសន្តិភាពឲ្យបានគង់វង្សយើងទាំងអស់គ្នាត្រូវខិតខំការពារទោះត្រូវចំណាយតម្លៃណាក៏ដោយអាយុដល់ប្រែច័ន្ទនាំយកទៀនវោសានិងបច្ច័យទៅប្រគេនព្រះសង្ឃគង់ចាំព្រះវោសាចំនួន4អង្គក្នុងឃុំស្រឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំដើម្បីលើកកម្ពស់វិស័យព្រះពុទ្ធសាសនានិងគោរពប្រតិបត្តិតាមទំនៀមទម្លាប់ប្រពៃណីជាតិខ្មែរផងនោះអាយុដំប្រាច័ន្ទសមាជិកគណៈកម្មការទី1នៃរដ្ឋសភាជាតិនិងលោកជំទាវអាយុដំសៀកលេងប្រធានក្រុមប្រឹក្សាខេត្តត្បូងឃ្មុំព្រមទាំងសហការីបានរៀបចំបុណ្យវេទានចំណាំព្រះវស្សាប្រគេនដល់ព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់កាលត្រីមាសក្នុងពុទ្ធសីមា4វត្តស្ថិតនៅឃុំស្រឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំការប្រគេនទៀនវោសាទាំង4វត្តរបស់អាយុដមប្រាច័ន្ទប្រធានគណៈកម្មការទី1នៃរដ្ឋសភាជាតិនិងលោកជំទាវនេះធ្វើឡើងនៅថ្ងៃទី11ខែកក្កដាឆ្នាំ2019ដោយក្នុងនោះមានវត្តចំនួន4គឺវត្តគូសាលាហៅវត្តខ្នាវត្តត្រពាំងសង្កែវត្តច័ន្ទទូងវត្តប្រធាតដោយក្នុងមួយវត្តប្រគេនទៀនព្រះវោសា1គូអង្ករ50គីឡូក្រាមមី3កេសត្រីខ2យួរទឹកត្រី3យួរទឹកស៊ីអ៊ីវ3យួរទឹកសុទ្ធ1កេសទឹកក្រូច1កេសទឹកដោះគោ10កំប៉ុងតែស្ករស10គីឡូតែ10កញ្ចប់សាដក25កញ្ចប់និងបច្ច័យ2លីនរៀលសរុបថវិកាប្រមាណជាង10លីនរៀលក្នុងឱកាសនោះដែរអាយឧត្តមប្រាច័ន្ទបានអញ្ជើញសម្ដេចសម្ណាលជាមួយប្រជាពលរដ្ឋនិងបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសាកសួរសុខទុក្ខពីប្រមុខរាជរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិត
អយុដមបន្តថាប្រទេសជាតិយើងសប្តាហ៍ថ្ងៃនេះកំពុងតែមានការរីកចម្រើនជាលំដាប់និងការកសាងលើគ្រប់វិស័យទាំងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ផ្លូវដែកអគារខ្ពស់ខ្ពស់សាលារៀនមន្ទីរពេទ្យវត្តអារាមរោងចក្រក៏កាន់តែច្រើននេះក៏ដោយសារតែប្រទេសមានសុខសន្តិភាពហើយសុខសន្តិភាពនេះគឺបានមកពីការដឹកនាំដ៏រឹងមាំក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឯឧត្តមប្រាច័ន្ទបញ្ជាក់ទៀតថាកត្តាសុខសន្តិភាពមានសារៈសំខាន់ណាស់សម្រាប់ជំរុញនៅការអភិវឌ្ឍប្រទេសជាតិឲ្យឆាប់បានរីកចម្រើនប្រទេសជាតិយើងប្រសិនបើគ្មានសុខសន្តិភាពទេនោះគ្មានការអភិវឌ្ឍរីកចម្រើនដូចសពថ្ងៃនេះដែរដូចនេះសូមបងប្អូនយើងជួយថែរក្សាការពារសមិទ្ធផលនានារបស់រាជរដ្ឋាភិបាលនិងថែរក្សាសន្តិភាពឲ្យបានគង់វង្សយើងទាំងអស់គ្នាត្រូវខិតខំការពារទោះត្រូវចំណាយតម្លៃណាក៏ដោយចប់ប្រសាសំណែសំណាលអយុដំប្រាច័ន្ទប្រធានគណៈកម្មការទី1នៃរដ្ឋសភាជាតិនិងលោកជំទាវនាំយកអំណោយចៃជូនដល់ព្រះសង្ឃ18អង្គក្នុងមួយអង្គមួយអង្គទទួលបានថវិកា 50,000 រៀលតាជីយាយជីចំនួន200នាក់ក្នុងម្នាក់ម្នាក់ថវិកា 10,000 រៀលផងដែរទោះបីជំងឺគ្រុនឈាមក្នុងខេត្តត្បូងឃ្មុំមានការថយចុះវិញមន្ទីរសុខាភិបាលខេត្តនៅតែបន្តបើកយុទ្ធនាការលុបបំបាត់ជំងឺរកមូសខ្លាជាលើកទី3នៅស្រុកមេមត់លោកកែវវណ្ណៈប្រធានមន្ទីរសុខាភិបាលខេត្តត្បូងឃ្មុំបានលើកឡើងថាបន្ទាប់ពីមានការចូលរួមយ៉ាងសកម្មពីគ្រប់មជ្ឈដ្ឋានទាំងអស់ក្នុងការលុបបំបាត់ប្រភពមូសខ្លាជាភ្នាក់ងារនៃជំងឺគ្រុនឈាមពិសេសក្រោមការយកចិត្តទុកដាក់ពីឯកឧត្តមបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំបានធ្វើឲ្យអត្រាអ្នកកើតជំងឺគ្រុនឈាមបានថយចុះមកវិញលោកកែវវណ្ណៈបញ្ជាក់ថាទោះបីជាយ៉ាងនេះក្តីមន្ទីរសុខាភិបាលខេត្តរួមជាមួយអាជ្ញាធរគ្រប់លំដាប់ថ្នាក់នៅតែបន្តចោះធ្វើយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងជំងឺគ្រុនឈាមឲ្យបានផលផលគ្រប់ទីប្រជុំជនទូទាំងខេត្តក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងជំងឺគ្រុនឈាមបានបន្តជាលើកទី3នៅថ្ងៃទី11ខែកក្កដាឆ្នាំ2019នេះនៅជុំវិញទីប្រជុំជនស្រុកមេមត់ខេត្តត្បូងឃ្មុំដោយមន្ទីរសុខាភិបាលខេត្តដឹកនាំដោយលោកកែវវណ្ណៈប្រធានមន្ទីររួមជាមួយអាជ្ញាធរស្រុកមេមត់ព្រមទាំងក្រុមយុវជនស្រឡាញ់សន្តិភាពសសយកលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សបន្តចោះលុបបំបាត់ជំងឺរកមូសខ្លាដាក់ថ្នាំអាបែតាមអាងទឹកពាងទឹកនិងប្រភពដក់ទឹកនានាបាញ់ថ្នាំសម្លាប់សត្វមូសនិងចោះបញ្យលណែនាំប្រជាពលរដ្ឋពាក់ព័ន្ធនឹងប្រភពនិងផលប៉ះពាល់នៃជំងឺគ្រុនឈាមលោកកែវវណ្ណៈបានលើកឡើងថាសត្វមូសខ្លាញីដែលបង្កើតកូនក្នុងទឹកដក់ក្នុងសម្បកកង់ឡាននិងកង់ម៉ូតូចាស់ចាស់វាមានកម្ដៅខ្ពស់ជាង11ដងច្រើនជាងវត្ថុដក់ទឹកផ្សេងៗទៀតហើយបើសិនកម្ដៅថយចុះត្រឹម1ដឺក្រេស្មើនឹងជំងឺគ្រុនឈាមកើនឡើង 30% លោកប្រធានមន្ទីរសុខាភិបាលខេត្តរូបនេះគូបញ្ជាក់ថាបើសិនទឹកភ្លៀងធ្លាក់ក្នុង1មីលីម៉ែត្រស្មើនឹងកើតជំងឺគ្រុនឈាម 11% ក្នុងករណីកម្ដៅធ្លាក់ទឹកភ្លៀងមួយថ្ងៃកើនជំងឺគ្រុនឈាម 8% នេះជាចំណុចមួយដែលត្រូវប្រយុទ្ធបារម្ភបំផុតក្នុងរដូវវស្សាហើយដឺក្រេនិងកម្ដៅថ្ងៃចុះទាបបានន័យថាកម្រិតធម្មជាតិបានផ្ដល់ភាពអំណោយផលដល់មូសខ្លាបង្កបង្កើតកូនចៅជាដង្កូវទឹកដង្កូវទឹកកើតជាមូសខ្លាហើយមូសខ្លាបង្កជាជំងឺគ្រុនឈាមដែលវាកើតមានកម្ដៅខ្ពស់ជាង2ដងនៃរដូវប្រាំងទាំងនេះយើងមិនគិតនៅរដូវកាលនៃការរីករាលដាលនៃជំងឺគ្រុនឈាមនៅឡើយទេបើសិនកើតនៅរដូវដែលផ្ទុះជំងឺគ្រុនឈាមគឺវាកើនរហូតទៅដល់10ដងក្នុងមួយរដូវកាលនៃការវិវត្តជំងឺគ្រុនឈាម
លោកប្រធានមន្ត្រីសុខាភិបាលខេត្តក៏បានសំណូមពរដល់អាជ្ញាធរមូលដ្ឋានភូមិឃុំសង្កាត់ឲ្យជួយសហការអប់រំទៅដល់អ្នកធ្វើអាជីវកម្មដែលពាក់ព័ន្ធជាមួយការផ្ទុកសម្បកកង់រថយន្តកង់ម៉ូតូដែលជាប្រភពចម្លងយ៉ាងចម្បងបំផុតជាភ្នាក់ងារចម្លងធំដែលបង្កើតចម្រុកមូសខ្លាហើយបង្កើតជាបញ្ហានៃជំងឺគ្រុនឈាមជាពិសេសដើម្បីរួមគ្នាការពារសុខភាពបង្ការការឈឺនិងស្លាប់ដោយសារជំងឺគ្រុនឈាមឲ្យកាន់តែមានប្រសិទ្ធភាពសូមគោរពជម្រាបសួរប្រិយមិត្តដែលកំពុងធ្វើការតាមដានទស្សនាកម្មវិធីផ្សាយរបស់ទ្រទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពខណៈពេលនេះនឹងខ្ញុំវ៉ាត់ស្រីមួយសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់ៗដែលព័ត៌មានទី1នេះទាក់ទងទៅនឹងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ក្រុមប៉ាតង្កិចគ្នានាកិច្ចប្រជុំឃ្លាំមើលនុយក្លេអ៊ែរអង្គការសហប្រជាជាតិសហរដ្ឋអាមេរិកនឹងប្រារព្ធកិច្ចប្រជុំបន្ទាន់មួយរបស់ក្រុមប្រឹក្សាឃ្លាំមើលនុយក្លេអ៊ែររបស់អង្គការសហប្រជាជាតិកាលពីថ្ងៃពុធដើម្បីបង្កើនគំនាបលើប្រទេសអ៊ីរ៉ង់ពីបានរំលោភកិច្ចព្រមព្រៀងនុយក្លេអ៊ែររបស់ខ្លួនប៉ុន្តែអ្នកការទូតមិនរំពឹងថាមានសកម្មភាពរឹងមាំណាមួយដោយសារតែភាគីទាំងអស់ដែលត្រូវចូលរួមដោះស្រាយនោះបានពិចារណានឹងការផ្លាស់ប្តូរបន្ទាប់របស់ពួកគេកាលពី2សប្តាហ៍កន្លងមកប្រទេសអ៊ីរ៉ង់បានបំពេញលើដែនកំណត់ជាស្នូលនៃកិច្ចប្រឹងប្រែងនេះពីរយៈពេល1ឆ្នាំទៅប្រហែលជា2ឬ3ខែដែលក្នុងផ្ទៃរឿងទាំងមូលគឺមានបំណងបន្ថែមពេលវេលាប្រទេសខ្លួនអាចត្រូវការដើម្បីទទួលបានសម្ភារៈរំញ័រគ្រប់គ្រាន់សម្រាប់ផលិតអាវុធនុយក្លេអ៊ែរប្រសិនបើខ្លួនជ្រើសរើសបែបនោះប្រទេសអ៊ីរ៉ង់និយាយថាខ្លួនកំពុងឆ្លើយតបចំពោះការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់រដ្ឋាភិបាលវ៉ាសិនតោនមកលើរដ្ឋាភិបាលតេរ៉ានចាប់តាំងពីខ្លួនបានដកខ្លួនចេញពីកិច្ចព្រមព្រៀងកាលពី1ឆ្នាំមុនខណៈរដ្ឋាភិបាលវ៉ាសិនតោនថ្លែងថាខ្លួនបើកចំហចំពោះការពិភាក្សាកិច្ចព្រមព្រៀងដែលកាន់តែឆ្ងាយមួយនេះប្រទេសអ៊ីរ៉ង់និយាយថាខ្លួនដំបូងត្រូវតែអាចលក់ប្រេងឲ្យបានកាន់តែច្រើនដោយអ្វីដែលខ្លួនធ្វើពីមុនមុនពេលការដកចេញរបស់សហរដ្ឋអាមេរិកដោយភាគីទាំងពីរទំនងជាជាប់គាំងប្រទេសអ៊ីរ៉ង់និយាយថាខ្លួននឹងបន្តបំពេញដែនកំណត់នៃកិច្ចព្រមព្រៀងម្ដងមួយម្ដងមួយរហូតទល់ខ្លួនបានទទួលនូវផលសេដ្ឋកិច្ចនិងកិច្ចព្រមព្រៀងបានសន្យារដ្ឋាភិបាលវ៉ាសិនតោនទន្ទឹមនឹងនោះគឺកំពុងស្វែងរកការដាក់ឲ្យប្រទេសអ៊ីរ៉ង់ឯកាដើម្បីបង្ខំប្រទេសមួយនេះឲ្យត្រឡប់មកតុចរចាវិញសហគមន៍អន្តរជាតិត្រូវតែចាប់ឲ្យរបស់អ៊ីរ៉ង់នេះទទួលខុសត្រូវនេះបើតាមសហរដ្ឋអាមេរិកថ្លែងក្នុងសេចក្តីថ្លែងការណ៍ដោយពន្យល់នៅការសម្រេចចិត្តរបស់ខ្លួនដើម្បីកោះហៅកិច្ចប្រជុំអភិបាលនៃក្រុមប្រឹក្សាប្រទេសណាមួយក្នុងក្រុមប្រឹក្សាគឺអាចកោះប្រជុំក្រុមច្បាប់នៃទីភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិអ្នកការទូតមកពីប្រទេសជាច្រើនទៀតក្នុងក្រុមប្រឹក្សានេះបាននិយាយថាខណៈពេលដែលមានការផ្លាស់ប្ដូរដល់ក្តៅក៏គុករវាងបេសកជនអ៊ីរ៉ង់និងអាមេរិកនៃកិច្ចប្រជុំបិទទ្វារនោះពួកគេមិនបានរំពឹងថាក្រុមប្រឹក្សាភិបាលនឹងចាត់វិធានការជាក់លាក់ណាមួយនោះទេនេះបើតាមការផ្សាយរបស់ Channel New Asia កាលពីថ្ងៃប្រហោះព្រះមហាក្សត្រថៃគាំទ្រសប្តាហ៍គណៈរដ្ឋមន្ត្រីថ្មីបន្ទាប់ពីការបោះឆ្នោតដែលមានចំនួន
ព្រះមហាក្សត្រមហាវជិរារង្គនរបស់ព្រះរាជាណាចក្រថៃបានសម្ដែងការគាំទ្រនៅគណៈរដ្ឋមន្ត្រីស៊ីវិល័យថ្មីរបស់លោកនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទអូចាបន្ទាប់ពីការបោះឆ្នោតថ្ងៃទី24មិនិនេះបើតាមរាជកិច្ចព្រះរាជវាំងប្រាប់កាលពីថ្ងៃពុធការគាំទ្រកើតមានបន្ទាប់ពីកិច្ចពិភាក្សារាប់សប្តាហ៍បន្ទាប់ពីលោកប្រយុទ្ធត្រូវបានជ្រើសរើសដោយមានសមាជិកប្រិទ្ធសភាដែលតែងតាំងដោយយោធានិងសមាជិកសភាដែលត្រូវបានបោះឆ្នោតជ្រើសរើសដោយការបោះឆ្នោតហើយដៃគូប្រជែងរបស់លោកបាននិយាយថាត្រូវបានខ្លាញ់បន្លំលោកប្រយុទ្ធក៏ត្រូវបានដាក់ឈ្មោះជារដ្ឋមន្ត្រីការពារជាតិរដ្ឋមន្ត្រីហេរ៉ាញ់វត្ថុថ្មីគឺលោកយូតាម៉ាសាវ៉ានាយ៉ាណាដែលជាមេដឹកនាំគណបកផាឡង់ប្រជារដ្ឋដែលបានគាំទ្រលោកប្រយុទ្ធលោកយូតាម៉ាបានកាន់ផ្នែកផលប័ណ្ណឧស្សាហកម្មក្នុងចំនួនរដ្ឋបាលយោធាហើយមុននោះលោកបានកាន់តំណែងផ្សេងៗក្នុងវិស័យឯកជនអ្នករាជានិយមរបស់លោកប្រយុទ្ធរួមមានលោកប្រាវិតវងសវណ្ណសោមខិតចាតូស្រីភីតានិងវិសានុក្រាងាមនៅតែរក្សាមុខតំណែងជាឧបនាយករដ្ឋមន្ត្រីដដែលអតីតអនុប្រធាននៃរដ្ឋាភិបាលយោធាគឺលោកអនុភងបើឆិនដាក៏នៅរក្សាតំណែងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃតែលោកប្រយុទ្ធក៏បានចែករំលែកនៅផលប័ណ្ណសេដ្ឋកិច្ចសំខាន់ៗមួយចំនួនជាមួយគណៈបកនយោបាយដទៃទៀតក្នុងរដ្ឋាភិបាលចម្រុះរបស់លោកដែលរួមមាន19គណបកគណបកប្រជាធិបតេយ្យទទួលបានក្រសួងកសិកម្មនិងពាណិជ្ជកម្មខណៈគណបកទទួលផលប័ណ្ណសុខាភិបាលដឹកជញ្ជូននិងទេសចរនេះបើតាមការផ្សាយរបស់ Channel New Asia កាលពីថ្ងៃប្រហ័សអ្នកទេសចរ6នាក់ត្រូវបានសម្លាប់ដោយខ្យល់ព្យុះ Tornadoes និងព្យុះប្រិលក្នុងប្រទេសក្រិចខ្យល់ព្យុះ Tornado និងព្យុះប្រិលដ៏សាហាវបានសម្លាប់អ្នកទេសចរចំនួន6នាក់នាភាគខាងជើងប្រទេសក្រិចកាលពីល្ងាចថ្ងៃពុធនេះបើតាមប៉ូលីសប្រាប់មនុស្សរាប់សិបនាក់បានរងរបួសនៅពេលដែលខ្យល់ខ្លាំងបានបោកបក់ចំតំបន់ Hakidiki ដែលនៅជិតនឹងទីក្រុង Thessaloniki នេះបើតាមអាជ្ញាធរបន្ថែមរូបភាពចាក់ផ្សាយតាមទូរទស្សន៍បង្ហាញពីឡានជីច្រើនបានក្រឡាប់ដើមឈើរលំដំបូលបែកបាក់និងបំណាក់ដីភក់ព្យុះសង្ឃរាកើតមានត្រឹមតែរយៈពេល20នាទីនេះបើយោងតាមសាកសីដែលបានសម្ភាសន៍ដោយទូរទស្សន៍រដ្ឋ ERT ប្តីប្រពន្ធជនជាតិឆេកបានស្លាប់បាត់បង់ជីវិតនៅពេលដែលខ្យល់ខ្លាំងបានបក់យកឡានទេសចរពួកគេទៅឆ្ងាយខណៈបុរសជាតិរុស្ស៊ីនិងកូនប្រកួតត្រូវបានសម្លាប់ដោយដើមឈើរលំលើនេះបើតាមប៉ូលីសប្រាប់កំតិកកំតីពីអាគាបានសម្លាប់ស្ត្រីម្នាក់មកពីប្រទេសរូម៉ានីនិងកូននាងយោងតាមប៉ូលីសកំពង់ផែបុរសនេសាទម្នាក់អាយុខ្ទង់60ឆ្នាំក៏បានបាត់ខ្លួនផងដែរវាជាបាតុភូតដែលមិនធ្លាប់មានពីមុនមកខ្យល់បក់ខ្លាំងព្យុះតូណាដូនិងព្យុះប្រដសាហាវហើយទីក្រុងហាគីឌីគីបានប្រកាសពីអាសន្នយ៉ាងហោចណាស់បុគ្គលិកជួយសង្គ្រោះចំនួន140នាក់បានចូលរួមក្នុងប្រតិបត្តិការនេះបើតាមប្រធានផ្នែកការងារបន្ទាន់ប្រាប់រដ្ឋមន្ត្រីទទួលបន្ទុកការពារពលរដ្ឋនឹងទៅពិនិត្យកន្លែងកើតហេតុនាព្រឹកថ្ងៃប្រហ័សខ្យល់ព្យុះកើតមានបន្ទាប់ពីសីតុណ្ហភាពក្នុងប្រទេសក្រិចបានកើតឡើងដល់367ដឺក្រេសេលស៊ៀសក្នុងរយៈពេលជាង2ថ្ងៃកន្លងមកនេះបើតាមការផ្សាយរបស់ Channel New Asia នាថ្ងៃប្រហ័សបាទសម្រាប់ព័ត៌មានកីឡាអន្តរជាតិវិញ5ក្លឹបដែលចំណាយលើការនាំចូលកីឡាករច្រើនជាងគេជាង1ទសវត្សរ៍ចុងក្រោយនេះគិតចាប់តាំងពីឆ្នាំ2010ទីផ្សារកីឡាករមានការប្រែប្រួលយ៉ាងខ្លាំងដោយក្លឹបមួយចំនួនមានការវិនិយោគពីមហាសេដ្ឋីដើម្បីប្រកួតប្រជែងក្នុងលីគរបស់គេក៏ដូចជាប្រជែងក្នុងទ្វីបអឺរ៉ុបបណ្ដាក្លឹបទាំង5ខាងក្រោមនេះជាក្លឹបដែលចំណាយខ្ពស់ជាងគេក្នុងការទិញចូលកីឡាករ
គិតចាប់តាំងពីឆ្នាំ2010រហូតដល់ពេលនេះទី1ក្លឹប Manchester City ចំណាយដល់ទៅ1កដោតសញ្ញា74ពលានដុល្លារទី2ក្លឹប Chelsea ចំណាយ1កដោតសញ្ញា59ពលានដុល្លារទី3ក្លឹប Barcelona ចំណាយ1កដោតសញ្ញា54ពលានដុល្លារទី4ក្លឹប Paris Saint-Germain ចំណាយ1កដោតសញ្ញា42ពលានដុល្លារនិងទី5ក្លឹប Real Madrid ចំណាយ1កដោតសញ្ញា35បាទសូមគោរពជំរាបសួរប្រិយមិត្តដែលកំពុងតាមដានទស្សនាកម្មវិធីព័ត៌មានកីឡារបស់ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពនិងជាទីមេត្រីគណៈពេលនេះខ្ញុំបាទបានមិរៈសូមជូនព័ត៌មានកីឡាជាតិដូចតទៅអញ្ញាកណ្ដាលចៅក្រមអ្នកចាប់គូឲ្យអ្នកណាស៊ីលុយគេប្រយ័ត្នជប់ ACU អៃដាមតែមឿនប្រធានសហព័ន្ធប្រដាល់គុនខ្មែរថាបន្ទាប់ពីមានចំណាត់តាំងការងារតាមផ្នែកនីមួយៗនៅបណ្ដាលស្ថានីយ៍ផ្សេងៗរួចហើយនោះចូលមន្ត្រីសហព័ន្ធទាំងអស់សូមអនុវត្តការងារឲ្យល្អត្រឹមត្រូវជាពិសេសអ្នកធ្លាប់ស៊ីលុយគេប្រយ័ត្នជួប ACU ប្រធានសហព័ន្ធខាងលើនេះបានឲ្យដឹងថាដើម្បីធ្វើកំណែទម្រង់និងពង្រឹងសមត្ថភាពការងារតាមផ្នែកនីមួយៗឥឡូវនេះសហព័ន្ធបានធ្វើចំណាត់តាំងរួមនឹងប្រកាសឲ្យគ្រប់គ្នាបានដឹងរួចហើយដូច្នេះមន្ត្រីទាំងអស់ត្រូវធ្វើតាមទូនីតិរបស់ខ្លួនឲ្យបានត្រឹមត្រូវសហព័ន្ធផ្ទាល់នឹងត្រួតពិនិត្យតាមក្រោយទៀតរាល់ការអនុវត្តរបស់មន្ត្រីទាំងនោះអាយដាមបានឲ្យដឹងទៀតថាមន្ត្រីការងារមួយចំនួនដែលធ្លាប់ស៊ីលុយគេពីមុនសូមបញ្ឈប់ហើយចំពោះអ្នកចាប់គូប្រកួតទៀតសោតដែលល្បីថាយកលុយគេទៅចាប់ឲ្យនោះក៏ដូចគ្នាមិនត្រូវប្រព្រឹត្តទៀតឡើយករណីសង្ស័យណាមួយនោះលោកនឹងបញ្ជូនរឿងនេះទៅខាងអង្គភាពប្រឆាំងអំពើពុករលួយស៊ើបអង្កេតនិងដោះស្រាយតាមផ្លូវច្បាប់គួររំលឹកដែរថាសហព័ន្ធប្រដាល់គុនខ្មែរបន្ទាប់ពីមានការចង្អុលបង្ហាញពីភាពអសកម្មនឹងចំណុចខ្វះខាតរបស់សម្ដេចតេជោក្នុងពិធីជួបជុំពិសាអាហារជាមួយកីឡាករកីឡាការិនីកាលពីមុនចូលឆ្នាំប្រពៃណីខ្មែរកន្លងទៅនេះគឺបានកែប្រែជាខ្លាំងរួមទាំងប្រជុំពង្រឹងសមត្ថភាពជាហោហែមកដល់បច្ចុប្បន្នប្រកមិញនេះដែរសហព័ន្ធបានធ្វើពិធីបូកសរុបការងារប្រចាំត្រីមាសនិងបានលើកទឹកដៅថ្មីបន្ថែមទៀតនៅឯវិមានពហុកីឡាឋានជាតិបាទសូមអរគុណសម្រាប់ការតាមដានព័ត៌មានកីឡារបស់ទូរទស្សន៍ជាតិខេត្តត្បូងឃ្មុំគណៈពេលនេះខ្ញុំបាទវណ្ណវិរៈនិងក្រុមការងារសូមអរគុណសូមជម្រាបលា